ហើយដល់ពេលបញ្ចេះចេះអុយនោះអ្នកណាទៅថាអត់ដាំដងទៀតមិនកើតដល់បងហើយបានតែទូលទៅនោះឯងតិចនោះបាទជំរាបសួរបងប្អូនមកមើលថ្ងៃដែលខ្ញុំដាំពោតណាបងប្អូនត្រឹមមកដល់ពេលនេះគឺវាជាងកន្លះខែណាបងប្អូននេះជាថ្ងៃដាំពោតណាបងប្អូនមើលដីមាត់ប៉ុណ្ណេះដែរណាបងប្អូនចាំមើលថាដុះស្អាតឬមិនស្អាតណាបងប្អូនគឺខ្ញុំថាអត់បានកាត់ទេព្រោះអីបាត់ម៉ាយណាបងប្អូនថ្ងៃដែលខ្ញុំថតនោះអត់ដឹងទៅរស់ម៉ាយក្រូហ្វូននៃណាបងប្អូនក៏រត់ឃើញទៅតែឃើញក៏កាត់វីដេអូបដ ாய் បងប្អូនណាមួយក៏ខ្ញុំគ្រប់គោលការណ៍វីដេអូវែងផងដែរបងប្អូនតែមិនទាន់បាន update បងប្អូននេះដីល្អយ៉ាងណាបងប្អូនហើយចង់ដឹងតើដុះតើប៉ុណ្ណាបងប្អូនវីដេអូនេះគឺរហូតដល់ដុះណាបងប្អូននឹងក៏ចាំមើលបងណែគឺលេខពូជចាស់និងពូជថ្មីនឹងបងលេខគ្នានឹងបងបណ្ដោះមើលក៏ដោះស្អាតគួរសមដែរនឹងបងហើយក៏មិននឹកស្មានថាដល់ពេលតែយើងដាំរួចនឹងបងលទ្ធផលនឹងទទួលបានជាទីគាប់ចិត្តនឹងបងទុកចាំមើលដល់ពេលចប់នឹងបងនិយាយរួមថាការងារអីនឹងបងឲ្យតែយើងស្រឡាញ់ចូលចិត្តនឹងបងធ្វើអ្វីក៏បានកុំឲ្យតែប៉ះពាល់អ្នកដទៃនឹងបងតែដាំពូននឹងបងយើងលក្ខណៈថាខានធ្វើយូរបងប្អូនក៏មិនដឹងតែជ្រើសរើសតែពូជអុយបងប្អូនហើយក៏ដាំតែម្ដងបងប្អូននេះបងប្អូនស្អាតភ្លឹងណាស់ដីមាត់ល្អណាស់បងប្អូនគឺខ្ញុំធ្វើត្រឹមតែ5រៃណាបងប្អូនអានេះក៏សល់តែបន្តិចនេះបងប្អូនខាងនេះដាំរួចហើយនៅសល់ខាងនេះចូលពាក្យកដាលម្នាក់ជាងពាក្យកដាលអន់ពាក្យកដាលការធ្វើជាការ10ឆ្នាំជាងហើយបងប្អូនតែដូចល្អែងជាងលើកមុនអត់បានមុនល្អែងដល់កប់ចេះទេដាំហើយតែនេះដីវាជ្រានេះលើកមុនបានដើមមករៀបគ្រឿបចេះទេឃើញក្លុបមិនឃើញក៏អត់ហើយបានដើមមើលទៀតណាបងប្អូនហើយក៏ទៅស្រុកគេយូរទៅនឹកឃើញតែធ្វើរបស់គេធ្វើឲ្យលងល្អដល់ពេលរបស់ខ្លួនឯងធ្វើដូចធ្វើចោលដល់ឡូវចេះស្រឡាញ់ការងារខ្លួនឯងតែក៏ធ្វើតិចតួចទៅឆ្នាំនេះមកមើលដល់ពេលដោះណាបងប្អូន15ថ្ងៃក្រោយមកវ៉ាវសុទ្ធយอดណាបងប្អូនមិននឹកស្មានថាខានធ្វើជាការ10ឆ្នាំលទ្ធផលការងារណាចេញមកអញ្ចេះរយបងប្អូនអាក្នុងអត់ដោះលីងនេះដោះស្នំនេះស្នំមិនទៅជាប្រមាណណាបងប្អូនហើយធ្វើច្រើនតក្រិននេះហើយទៅដល់ត្រង់អាខៀវទៅនោះឯងថ្ងៃនេះបើជាដាំម្សាទៀតហើយហើយមើលនេះដាច់ដៅនេះបើបានតំផែមកជួលទៅនេះក៏វាបានដែរបងប្អូនវាដោះសាទូលទៅនេះអត់ដោះជឿរើសពូជខុសឯណាបងប្អូនខ្ញុំថាខ្ជិលនឹងថតបងប្អូនមើលតែដល់ពេលអត់ដោះថតបដ ாய் ទៅបងប្អូនមើលនេះយ៉ាងណាពូតអីនេះអានេះពូតអានោះពូតឯនោះអត់មានលីងហើយបើខាងនោះវិញអានោះបោះគេទេបងប្អូនតាក់ស្មៅតែគេដោះស្នំក្រិនជាងវ៉ាន់ខ្ញុំបងប្អូនថាពូជគីល្អមើលខ្ញុំនឹមដល់ទៅមើលខាងឡាច់នេះបងប្អូនដល់ឡើងស្អាតភ្លឹងនេះស្អាតអត់មានឃើញអីដល់លីងលឹមភេទអីទៅនៀបដីម៉ូដែលណាចាប់ដាំមុនវាដោះដល់ពេលលើកនេះដៃសើមប៉ុណ្ណេះអត់ដោះដែលហើយដល់ពេលបញ្ចេះអុយនោះអ្នកណាទៅថា អត់ដាំដងទៀតមិនកើតបងប្អូនហើយបានតែទូលទៅនោះឯងតិចនោះបានធ្វើជាការយូរដល់ពេលធ្វើម្ដងអញ្ចឹងបងប្អូនគឺទៅលើខ្ញុំបើថាមិនបាន2ដងទេអត់សុខចិត្តបងប្អូនបើតលងដាំតែម្ដងដុះតែដល់ពេលពូតនេះនឹងតែ2ដងហើយគឺថាដីទំនាបនេះមិនម៉ត់ល្អហើយអាខាងទូលឯនោះដីមិនទៅជាម៉ត់ទេហើយក៏មិនសូវសើមដល់ថ្នាក់អាទំនាបទៅនេះដែលតែទៅជានោះដុះគ្រឿនជាងនេះតែមិនថាទៅនោះគ្រឿនឬក៏ទៅនេះមិនគ្រឿនទេបងប្អូនពូជបដាក់រួចហើយបើមួយថ្ងៃក៏ស្អែកពួយដៃនេះសើមខ្លាំងទៅជាស្អែកអុយបានដាំភាសាទៀតដែរបងប្អូនគឺតូខ្ញុំមានប៉ុណ្ណេះអរគុណច្រើនបងប្អូនជម្រាបលា bye bye បងប្អូនចាំដល់ថ្ងៃខ្ញុំដាំភាសាទៀតខ្ញុំនឹងធ្វើវីដេអូក្រោយ OK អរគុណច្រើនជម្រាបលា bye bye។